ខ្ញុំបាទឈ្មោះគឹមសុផាតគឺជានាយកគ្រប់គ្រងនៅស្ថាគារ Tam រយៈសិក្ខាសាលារបស់លោកគ្រូយ៉ាងផ្លាំងឌៀលពិតជាមានការផ្លាស់ប្ដូរពិតប្រាកដមែនលោកគ្រូប្រៀបបីដូចជាមេជិកមួយចឹងដែលធ្វើឲ្យខ្ញុំមានការផ្លាស់ប្ដូរសម្រាប់ខ្លួនឯងក៏ដូចជាក្រុមហ៊ុនរបស់ខ្ញុំទាំងមូលជាពិសេសការបណ្ដុះបណ្ដាលរបស់លោកគ្រូគាត់បានបង្ហាញអំពីវិធីសាស្ត្រអំពីផ្នត់គំនិតអំពីអត្តចរិតអំពីបុគ្គលិកលក្ខណៈនៃអ្នកដឹកនាំធម្មតាទៅជាអ្នក ដឹកនាំល្អក្នុងរយៈពេលកន្លងមកនេះដែលខ្ញុំបានចូលរួមសិក្ខាសាលាជាមួយនឹងលោកគ្រូគឺមានថាខ្ញុំសង្កេតឃើញថាស្ថានភាពរបស់ខ្ញុំគឺមានការផ្លាស់ប្ដូរជាច្រើនទាំងអត្តចរិតធ្វើការរបស់បុគ្គលិកទាំងការគោរពពេលវេលាទាំងការខិតខំធ្វើការឲ្យអស់ពីសមត្ថភាពនិងការងារមានប្រសិទ្ធភាពខ្ពស់ជាងមុននិងបានលទ្ធផលច្រើនហើយសំពេលវេលាបានច្រើន សិក្ខាសាលារបស់យ៉ាងប្លាន់ឌៀលដែលជួនជិតបេសិកនេះគឺពិតជាមានអនុភាពខ្លាំងណាស់នៅក្នុងការជំរុញទឹកចិត្តជាពិសេសខ្ញុំផ្ទាល់ដែលជាអ្នកដឹកនាំនៅក្នុងស្ថាប័នទាំងមូលមានការជំរុញទឹកចិត្តមានការផ្ដល់ជាកម្លាំងចិត្តហើយលោកគ្រូបានបង្រៀនអំពីវិធីសាស្ត្រនៅក្នុងការដឹកនាំក្រុមហ៊ុនថាតើយើងកំពុងតែដឹកនាំខ្លួនឯងទៅណាយើងកំពុងតែដឹកនាំ ทีมเวิร์ครบอยืนเตอร์นายืนกับปุ้งแต่ดะน้อมกรมหุ่นรบอยืนเตอร์นาจังตามประเยะสิกาสลามวยนี้คือบานบงหายืนอมปีรบเบียบนกนงกาบงเกิด Dream นกกาบงเกิดวิสันนกกาบงเกิดโกลนกกาเวอร์สกรรมพีบออยตรงได้สกรรมพีบได้ยกเฟอร์กันลองเติมคือจะสกรรมพีบได้ยกเฟอร์มันเติมบานเติมเติมตี បទពិសោធន៍របស់ខ្ញុំផ្ទាល់ជាចុងក្រោយខ្ញុំសូមណែនាំសិក្ខាសាលាមួយនេះដែលស្ដីអំពីភាពជាអ្នកដឹកនាំសម្រាប់អាជីវកម្មនិងអង្គភាពបាទទៅកាន់បងប្អូនដែលជាសិស្សនិស្សិតក៏ដូចជាលោកលោកស្រីនាងកញ្ញាដែលកំពុងតែដឹកនាំស្ថាគារឬក៏កំពុងតែដឹកនាំធុរកិច្ចហ្នឹងដឹកនាំអង្គភាពឬក៏អង្គការហ្នឹងដោយអស់លោកលោកស្រីនាងកញ្ញាអត់ទាន់មានចក្ខុវិស័យច្បាស់លាស់ អត់ទាន់មានគោលច្បាស់លាស់ហើយដែលមិនទាន់យល់អំពីរបៀបនៃការដឹកនាំ teamwork របស់យើងធ្វើឲ្យមានប្រសិទ្ធភាពនោះអញ្ចឹងខ្ញុំសូមលើកទឹកចិត្តបងប្អូនកុំភ្លេចអញ្ជើញចូលរួមនៅសិក្ខាសាលានេះទាំងអស់គ្នា